ាញ់ឆ្នាំឥឡូវបងឆ្នាំមកឲ្យពាក់អាវភ្លៀងឲ្យពាក់ម៉ាស់ផងចឹងចូលសួតហ៎បងពាក់អាវភ្លៀងអានឹងចូលពុលអក្រក់ណាចូលដល់ស្នងសួតហ៎មកឲ្យប្រពន្ធបងនេះមែនបងឆ្លៃអ្ហ៎បងឆ្លៃហ៎ណាប្រពន្ធនេះទៅផ្ទះម៉ាញ់អូបងសំថតបន្លែតិចបងណាសំថតបន្លែតិចបងណាសម្ញថតគេនៅក្បែរនេះបងបោះបេះបេះប្រទេសថ្ងៃពេញប៉ោះមកមានដំណាំអីទៀតទេនេះប៉ុណ្ណឹងឯងណា